ส่งกลับเข้ามากันชาแนลบิ๊กเล็กสันเทเอกថ្ងៃនេះ ជាថ្ងៃយើងខ្ញុំមានកាបូបមួយថ្មីបង្ហាញលោកអ្នកកាបូបនេះជាប្រភេទកាបូបយួរដៃចាមានរាង4ជ្រុងឡាយជាមួយនឹងស្បែកក្រពើចាផ្នែកកណ្ដាលពណ៌មាសសងខាងពណ៌បៃតងចំពោះកាបូបនេះផងដែរមានខ្សែតូចសម្រាប់ស្ពាយវែងចានេះបន្តោងរបស់កាបូបមានឡាយជាមួយនឹងអក្សរអនិងអក្សរអូចាចំពោះស្បែកកាបូបវិញឡាយជាមួយនឹងស្បែកក្រពើទាំងសងខាងកាបូបនេះយើងអាចប្រើប្រាស់ជាប្រចាំថ្ងៃសម្រាប់ទៅធ្វើការនិងចូលរួមកម្មវិធីផ្សេងៗចំពោះសាច់កាបូបផងដែរមានលក្ខណៈភ្លឺរលោងចាហើយក្រើមក្រើមតាមចាឡាយរបស់ស្បែកក្រពើយើងទៅមើលផ្នែកខាងក្នុងវិញម្ដងកាបូបនេះមានរូបនៅកណ្ដាលនៅផ្នែកខាងក្នុងមានរូបមួយចំហៀងនៅម្ខាងទៀតមិនមានរូបទេចាចំពោះទំហំវិញកាបូបនេះមានទំហំ23 × 20 × 10 សង់ទីម៉ែត្រសូមចុច Subscribe និងសញ្ញារូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗពីឆានែលយើងទៀត